ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញបងប្អូនពីរបៀបធ្វើនំពពាយចៀននំមួយមុខនេះជាទូទៅវាមានស្នូលពីរបែបស្នូលទី1ជាស្នូលសណ្ដែកហើយទី2គឺជាស្នូលប្រៃដែលយើងមានលាយសាច់ជ្រូកឬមួយក៏ជាមួយនឹងបន្លែផ្សេងៗទៀតប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើនំពពាយចៀនដែលមានស្នូលផ្អែមគឺស្នូលសណ្ដែកបាយ សម្រាប់វិធីធ្វើនំនេះអត់មានអីពិបាកទេគ្រាន់តែយើងត្រូវចំណាយពេលបន្តិចយើងត្រូវធ្វើស្នូលផងសំបកខាងក្រៅផងចា៎អញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវប្រើម្សៅមីចំនួន2ខាំម្សៅអង្ករខ្សាយចំនួន បន្ទាប់មកគឺជាបើប្រៃចំនួន2ស្លាបព្រាបាយខ្ញុំបានដាក់ត្រាំទឹកក្តៅវារលាយហើយប្រសិនបើបងប្អូនអត់មានបើប្រៃទេប្រើបើស្អាតបងប្អូនត្រូវបន្ថែមអំបិលចំនួន1ភាគ4ស្លាបព្រាកាហ្វេទៀតហើយបើសិនជាអត់ចង់ប្រើបើទេអាចប្រើប្រេងឆាជំនួសក៏បានដែរ2ស្លាបព្រាបាយដូចគ្នាក្រោយមកគឺជាពងទាឬក៏ពងមាន់ចំនួន1គ្រាប់អញ្ចឹងបងប្អូនគ្រាន់តែច្របល់គ្រឿងផ្សំទាំងអស់នឹងឲ្យវាចូលគ្នាសិនរួចហើយយើងត្រូវចាក់ទ
ម្សៅយើងបានคลายទៅជាដុំស្អិតហើយយើងបងប្អូនអាចគ្របវាទុកមួយឡែកសិនទៅហើយយើងនាំគ្នាមកធ្វើស្នូលសណ្ដែកបាយវិញម្ដង នេះជាសណ្ដែកបាយបករួចដែលមានទម្ងន់2ខាំកន្លះថ្លឹងនៅពេលដែលវានៅស្ងួតបងប្អូនត្រូវយកសណ្ដែកបាយនោះទៅលាងទឹកឲ្យស្អាតជាមុនសិន ក្រោយពីលាងសម្អាតបានស្អាតហើយបងប្អូនត្រូវដាក់វាត្រាំទឹករយៈពេល 5 ម៉ោងឬក៏មួយយប់ មួយយប់ក្រោយមកបន្ទាប់ពីដាក់ត្រាំហើយគឺឃើញថាគ្រាប់សណ្ដែកបានរីកគុណនឹង 2 អញ្ចឹងមុននឹងបងប្អូនយកវាទៅដាក់ឆាជាមួយនឹងខ្ទិះដូងគឺបងប្អូនអាចលាងសម្អាតវាម្ដងទៀតរហូតដល់ទឹកថ្លា ឥឡូវយើងយកសណ្ដែកមកឆាទាំងអស់គ្នាជាដំបូងគឺយើងនឹងចាក់ទឹកធម្មតាចំនួន3 ខាំ 3 ខាំនេះគឺប្រហាក់ប្រហែលទៅនឹង 300 មីលីលីត្រចំណែកឯទឹកខ្ទិះដូងវិញគឺប្រើចំនួន 3 ខាំដូចគ្នា បន្ទាប់មកគឺយើងត្រូវកូរទឹកខ្ទិះដូងជាមួយនឹងទឹកនៅលើភ្លើងមធ្យមនឹងឲ្យវាឡើងក្តៅតិចៗសិន រួចហើយគឺយើងនឹងដាក់អំបិលចំនួនកន្លះស្លាបព្រាកាហ្វេ ស្ករសឬក៏ស្ករត្នោតចំនួន 4 ស្លាបព្រាបាយឬក៏ស្មើនឹង 60 ក្រាម រសជាតិរបស់ស្នូលសណ្ដែកនេះគឺវាអត់ផ្អែមពេកទេគឺល្មមឆ្ងាញ់តែម្ដង កូរស្ករអំបិលរលាយអស់ហើយគឺយើងនឹងដាក់សណ្ដែកបាយទាំងអស់ចូល បន្ទាប់មកគឺបងប្អូនត្រូវឧស្សាហ៍កូរសណ្ដែកបាយនៅលើភ្លើងមធ្យមនឹងរហូតដល់វាដាច់ទឹកអស់ បងប្អូនកុំទុកវាចោលយូរពេកប្រសិនបើយើងទុកចោលយូរពេកភ្លេចកូរវាអាចធ្វើឲ្យខ្លោចបាតឆ្នាំងបាន សណ្ដែកបាយគឺបានខាស់ទឹកប្រហែលជា 70% ហើយអញ្ចឹងបងប្អូនត្រូវបន្តកូរវាទៀតរហូតដល់ដាច់ទឹកអស់ បងប្អូនអាចកិនគ្រាប់សណ្ដែកបណ្ដើរឬមួយក៏ចាំលើកវាចុះចាំសង្កត់ឲ្យវាម៉ត់ក៏បាន ចា៎ឥឡូវនេះគ្រាប់សណ្ដែករបស់យើងគឺបានដាច់ទឹកប្រហែលជា 90% ហើយអញ្ចឹងគឺបងប្អូនអាចដាក់សាច់ដូងកោសចំនួន 2 ខាំចូល រួចបងប្អូនត្រូវបន្តកូរសណ្ដែកនៅលើភ្លើងរហូតដល់វាដាច់ទឹកនិងលែងជាប់ខ្ទះទៀត សណ្ដែកបាយបានស្ងួតល្អហើយអញ្ចឹងបងប្អូនអាចលើកវាចុះនិងទុកឲ្យវាចុះត្រជាក់សិន បកមកមើលដុំម្សៅនេះវិញដកវាចេញមកលុញវាឲ្យវាចេញជារាងមូលទ្រវែង រួចហើយបងប្អូនគ្រាន់តែយកវាមកកាត់ជាដុំធំៗល្មមទៅតាមទំហំនំដែលយើងចង់បាន ដល់ពេលដែលយើងត្រូវខ្ចប់នំហើយអញ្ចឹងបងប្អូនត្រូវយកដុំម្សៅមួយដុំមកបុកលុញឲ្យវាចេញជារាងសំប៉ែត យើងត្រូវប្រើដុំឈើមូលអញ្ចឹងមកបុកលុញវាចុះឡើងរហូតដល់វាខ្លាយទៅជាដុំសំប៉ែតស្ដើង បើបងប្អូនអត់មានដុំឈើទេយើងអាចប្រើដបមកលុញក៏បានដែរ សាច់ម្សៅក្រោយពីបានលុញហើយនឹងគឺវាស្ដើងប៉ុណ្ណេះ ដើម្បីធ្វើការខ្ចប់នំនឹងបងប្អូនគ្រាន់តែយកសណ្ដែកបាយនឹងមកដាក់ចំកណ្ដាលដាក់ច្រើនកាលណាឆ្ងាញ់កាលនោះ បន្ទាប់មកយើងត្រូវយកម្សៅម្ខាងទៀតនឹងមកខ្ចប់ឲ្យជិត បងប្អូនត្រូវប្រើម្រាមដៃនឹងសង្កត់វាឲ្យវាជិតមុខសិនចាំយើងចាប់ផ្ដើមរមូលវា វិធីបត់មុខគឺធ្វើបែបហ្នឹងដៃម្ខាងរុញចូលហើយមេដៃម្ខាងទៀតនឹងគឺសង្កត់ចុះ អញ្ចឹងបងប្អូនគ្រាន់តែបន្តធ្វើដដែលៗនឹងរហូតដល់យើងអស់ដុំម្សៅនឹងទៅ ខ្ចប់ម្សៅជាមួយនឹងស្នូលរួចរាល់ហើយយើងអាចចាប់ផ្ដើមយកវាមកចៀនបានអញ្ចឹងបងប្អូនគ្រាន់តែចាក់ប្រេងឆាឲ្យច្រើនគួរសមកម្ដៅឲ្យវាឡើងក្ដៅសិន
Prey lăng đào lò hai bong bong ai tầm lẽ nôm chồ chấm bùa phơi dương tre bao phơi mật chung. Vì thế này ca chiên nôm đi gọt miền ai bị bạc đai bong bong còn tại ủ xa tờ lọc bia cho lăng rồi hốt đào bia lăng cờ hòm từng song khang. Lần này nôm dương bàn lăng cờ hôm xe mai là ô mến tên chân bóng bóng ách răng vì chanh mốc hay tục vì ở việc sọc bình chàng ấy ờ. Chà vì thị thơ nôm bộ bia chiến cư miên tài bản năng tên chân cơ xông ọc con tràn chung bố ca tu sản video mùi ní hai bà xanh bộ bóng bóng miên dụ bò ấy nâng cư ách xua nâng không comment bàn. Nâng chăm chụp khí nâng không mộng hô bưu cò bằng em xem tiết ọc con tràn chung rịp lý á.